ាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងបច្ចេកវិទ្យា CUMT ដែលជាសាកលវិទ្យាល័យដំបូងគេនៅក្នុងប្រទេសកម្ពុជាមានស្ថាបនិកជាបញ្ញវន្តខ្មែរឥស្លាមមកពីក្នុងនិងក្រៅប្រទេសនៅថ្ងៃទី24ខែសីហាឆ្នាំ2024បានសហការជាមួយវិទ្យាស្ថាន International Institute of Islamic Studies ហៅកាត់ថា IIIT បានរៀបចំសិក្ខាសាលាអន្តរជាតិមួយស្តីពីការកសាងអនាគតអ្នកដឹកនាំដើម្បីអភិវឌ្ឍសហគមន៍អ៊ីស្លាមនៅកម្ពុជាក្នុងយុគសម័យទំនើបសិក្ខាសាលានេះរៀបចំធ្វើឡើងរយៈពេល2ថ្ងៃនៅថ្ងៃទី24និងថ្ងៃទី25ខែសីហាឆ្នាំ2024ស្ថិតនៅសាលាគារសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងបច្ចេកវិទ្យាដោយមានការចូលរួមធ្វើបទបង្ហាញពីសំណាក់វាគ្មិនកិត្តិយសល្បីៗជាច្រើនរូបដែលអញ្ជើញមកពីវិទ្យាស្ថាន IIIT និងមានសិក្ខាកាមចូលរួមប្រមាណ140នាក់ផងដែរនៃឱកាសមានមតិសំណេះសំណាលនៅក្នុងកម្មវិធីបើកសិក្ខាសាលាឯកឧត្តមបណ្ឌិតស្លេសណាស៊ីសាកលវិទ្យាធិការនៃសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងបច្ចេកវិទ្យាបានសម្ដែងនៅការស្វាគមន៍ចំពោះថ្នាក់ដឹកនាំវិទ្យាស្ថាន IIIT ដែលបានសហការរៀបចំសិក្ខាសាលានេះឡើងជាលើកទី3ដោយបានឆ្លុះបញ្ចាំងពីការបដិញ្ញាចិត្តរួមគ្នាក្នុងការជំរុញអ្នកដឹកនាំជំនាន់ក្រោយក៏ដូចជាចូលរួមចំណែកក្នុងការអភិវឌ្ឍសហគមន៍អ៊ីស្លាមនៅកម្ពុជាអគ្គនាយកសាកលវិទ្យាធិការបានគូបញ្ជាក់ថាភាពជាអ្នកដឹកនាំមិនមែនគ្រាន់តែជាការកាន់តំណែងនៃអំណាចនោះទេប៉ុន្តែវាគឺជាការទទួលខុសត្រូវប្រកបដោយភាពស្មោះត្រង់និងជាកត្តាជំរុញសម្រាប់ការផ្លាស់ប្ដូរជីវវិជ្ជមាននៅក្នុងសហគមន៍ផងដែរអគ្គនាយកបានលើកទឹកចិត្តឲ្យសិក្ខាកាមចូលរួមទាំងអស់យកចិត្តទុកដាក់ស្ដាប់និងចាប់ឱកាសក្រេបយកចំណេះដឹងដើម្បីជាប្រយោជន៍បម្រើសហគមន៍នាថ្ងៃខាងមុខឯកឧត្តមបណ្ឌិតហូសេនមូហាម៉ាត់ហ្វារីតប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងបច្ចេកវិទ្យានិងជាតំណាងវិទ្យាស្ថានអន្តរជាតិ IIIT ប្រចាំនៅកម្ពុជាក៏បានសម្ដែងនៅអំណរគុណដល់វិទ្យាស្ថានដែលជានិច្ចកាលបានគាំទ្រសកម្មភាពជាច្រើននៅកម្ពុជាដូចជាកម្មវិធីសិក្ខាសាលាការផ្ដល់អាហារូបករណ៍ការបោះពុម្ពសៀវភៅជាដើមដែលសមិទ្ធផលទាំងនេះបាននឹងកំពុងបំរើការងារលើកកម្ពស់ក្នុងវិស័យអប់រំពិសេសសហគមន៍ខ្មែរឥស្លាមអគ្គនាយកក៏បានចែករំលែកនូវវិធីសាស្ត្រល្អៗដើម្បីក្លាយជាអ្នកដឹកនាំនិងការពង្រឹងសមត្ថភាពជាប្រចាំត្រៀមខ្លួនប្រកួតប្រជែងជាមួយនឹងទីផ្សារដែលរីកចម្រើនយ៉ាងឆាប់រហ័សជាពិសេសទៅនឹងបច្ចេកវិទ្យា AI ដោយឡែកតើ Professor Dr. Mohammad Fawzan Nuruddin ប្រធានវិទ្យាស្ថាន IIIT ទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានៅអាគ្នេយ៍មានការិយាល័យនៅប្រទេសម៉ាឡេស៊ីបានថ្លែងថាសិក្ខាសាលានេះគឺពិតជានឹងផ្ដល់ចំណេះដឹងបន្ថែមដល់សិក្ខាកាមដែលមានបំណងចង់ក្លាយជាមេដឹកនាំនាថ្ងៃអនាគតហើយលោកក៏បានសម្ដែងនូវការកោតសរសើរដល់ថ្នាក់គ្រប់គ្រងសាកលវិទ្យាល័យ CUMT ដែលបានសហការរៀបចំសិក្ខាសាលានេះគួរជំរាបថាសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនៅបច្ចេកវិទ្យា CUMT តែងតែមានកម្មវិធីសិក្ខាសាលាជាបន្តបន្ទាប់ដើម្បីចែករំលែកចំណេះដឹងថ្មីៗដល់យុវជនសិស្សនិស្សិតហើយនេះគឺជាលើកទី3សម្រាប់សាកលវិទ្យាល័យ CUMT ដែលបានរៀបចំសិក្ខាសាលាជាលក្ខណៈអន្តរជាតិក្រោមកិច្ចសហការជាមួយវិទ្យាស្ថាន IIIT